នេះជាដំបូលមានសម្រាប់ជីវិតដែលអ្នកយូរនឹងឆាប់គង់តែប្រាវាសូមឈោឲ្យបានខ្ជាប់ខ្ជួនព្រោះអត្តន័យរន្ធត់ខ្លាំងណាស់ជាពិសេសចំណុចទី5ទី1កុំឲ្យលុយគេខ្ចីងាយពេកដោយពាក្យចាស់និយាយថាឈោឲ្យលុយគេខ្ចីដល់ពេលសងវិញទោះបីជាអ្នកវាអ្នកលុតជង្គង់ក៏ពិបាកយកវាមកវិញបានដែរហើយថែមទាំងអាចអាក្រក់នឹងគ្នាទៀតផងពាក្យនេះពិតជាត្រឹមត្រូវខ្លាំងណាស់ទី2កុំឆាប់អាណិតគេពេកជាពិសេសគឺមិត្តភក្តិចិត្តទន់គឺជាជំងឺមនោសញ្ចេតនាជ្រៅគឺស្លាប់តើអ្នកមានធ្លាប់ឃើញទេមានច្រើនលើកច្រើនសាដោយសារតែអ្នកអាណិតគេដល់ទីបញ្ចប់អ្នកគឺជាមនុស្សគួរឲ្យអាណិតទៅវិញទី3កុំមើលងាយនរណាម្នាក់មនុស្សដែលអស់ចាពិតប្រកបជារឿយៗគេដាក់ខ្លួនខ្លាំងណាស់កុំមើលស្រាលនរណាម្នាក់ជារឿយៗមនុស្សដែលអ្នកមើលស្រាលនោះគេសពតែមិនចង់ឆ្លោះប្រកែកជាមួយអ្នកទេដោយពាក្យចាស់ថាមនុស្សមិនអាចមើលតែសម្បកក្រៅទឹកសមុទ្រមិនអាចវាស់វែងបានមនុស្សម្នាក់ដែលមើលទៅរឹតតែសាមញ្ញរឹតតែមិនធម្មតារឹតតែមានសមត្ថភាពអស្ចារ្យទី4ផ្លូវកាត់ទៅរកភាពជោគជ័យគឺមានតែផ្លូវមួយគត់គឺផ្លូវត្រង់ឥឡូវនេះចិត្តមនុស្សអន្តះសាណាស់សុទ្ធតែចង់រកលុយឲ្យបានរហ័សរកលុយដែលស្រួលរកតាមពិតដល់ទីបញ្ចប់ការយកទឹកពីកន្ត្រករស្មីគឺឥតប្រយោជន៍លុយទាំងអស់នេះរកបានរហ័សបាត់បង់ទៅវិញរឹតតែរហ័សទី5ជានិច្ចកាលត្រូវតែយកការការពារខ្លួនឯងដាក់នៅលេខរៀងទី1បន្ទាប់មកទើបទៅជួយអ្នកដទៃឧទាហរណ៍ដូចជាមានមនុស្សធ្លាក់ទឹកខ្លួនឯងមិនចេះហែលទឹកផងហើយដើម្បីតែជួយសង្គ្រោះគេក៏យកជីវិតខ្លួនឯងទៅបដូរបើអញ្ចឹងតើក្រុមគ្រួសាររបស់អ្នកយ៉ាងម៉េចទៅដូច្នេះហើយធ្វើជាមនុស្សធម្មតាម្នាក់ជួយសង្គ្រោះជីវិតគេគឺជារឿងត្រឹមត្រូវគួរតែធ្វើប៉ុន្តែបើត្រូវលះបង់ជីវិតខ្លួនឯងនោះមិនត្រូវបានណែនាំឲ្យធ្វើទេត្រូវតែចងចាំថាជីវិតគឺធំជាងមេឃជីវិតគឺធំជាងទ្រព្យបើសិនជាគ្មានជីវិតអ្វីអ្វីទាំងអស់ក៏គ្មានដែរដូច្នេះហើយមនុស្សកំពុងមានស្នេហាកុំដើម្បីតែសេចក្តីស្នេហានេះត្រូវលះបង់ជីវិតខ្លួនឯងឲ្យសោះមនុស្សដែលកំពុងតែស្វែងរកទ្រព្យក៏កុំតែដើម្បីលុយលះបង់ខ្លួនឯងដែរអ្នកទាំងអស់គ្នាដែលកំពុងមើលវីដេអូមួយនេះត្រូវចងចាំនូវពាក្យមួយឃ្លានេះជីវិតគឺខ្ពស់ជាងអ្វីៗទាំងអស់ទី6ត្រូវរៀនចេះរបៀបចាក់ចេញហើយមានចិត្តគំនិតល្អចំពោះខ្លួនឯងកុំចេះតែចង់កែប្រែអ្នកនេះកែប្រែអ្នកនោះបងវល់អ្នកនេះបងវល់អ្នកនោះយើងមិនអាចទៅកែប្រែពួកគេបានបើអញ្ចឹងមានតែកែប្រែខ្លួនឯងកែប្រែអ្នកដទៃពិបាកណាស់កែប្រែខ្លួនឯងរឹតតែពិបាកទៀតប៉ុន្តែមានតែកែប្រែខ្លួនឯងទេទើបមានសង្ឃឹមកុំចំណាយពេលវេលានឹងធម៌ពលអត់ប្រយោជន៍ទៅលើមនុស្សអាក្រក់និងរឿងអត់បានការតាមដានខ្ញុំអ៊ុំសារាវុធចែករំលែកគន្លឹះចំណេញសម្រាប់ជីវិត